អ្នកទាំងអស់គ្នាថ្ងៃហ្នឹងខ្ញុំជិះតាមផ្លូវទៅភ្នំពេញដល់ពេលទៅឃើញគេមានលក់គុយសាកទិញញ៉ាំហ្មងអ៊ុយឆ្ងាញ់ណាស់ឡើងក្អូបពេលដែលដាក់ចូលមាត់ទៅវាក្អូបហើយវាមានជាតិជូរផ្អែមទិញប៉ះអាផ្អែមគុយគេមានអាជូរនិងអាផ្អែមហ្មងហើយទិញឡើង1គីឡូតែញ៉ាំម្នាក់ឯងឯងព្រោះអីប្តីខ្ញុំគាត់អត់ចេះញ៉ាំទេចេះញ៉ាំតែខ្ញុំប្តីខ្ញុំគាត់និយាយលេងគាត់ថាពេលដែលរបស់ណាថ្លៃគាត់អត់ចេះញ៉ាំទេកាលគាត់ចេះញ៉ាំគ្រាន់តែថាគាត់អត់ចង់ទិញអញ្ចឹងណាដូចត្រេនដូចអីហ្នឹងហៅគាត់ញ៉ាំក៏គាត់អត់ញ៉ាំដែរអញ្ចឹងហើយបើសិនជាចង់ញ៉ាំរបស់អញ្ចឹងញ៉ាំម្នាក់ឯងទៅតែខ្ញុំវិញបានអញ្ចឹងអញ្ចឹងសប្បាយចិត្តមុខរីកបាក់សាច់បិទមាត់ចិត្តទេយីមែនមើលទៅមុខអត់ដឹងហើយវាវាផ្អែមហើយវាមិនដឹងពីពណ៌នាថាម៉េចនិយាយទៅវាឆ្ងាញ់ហ្មងវាឆ្ងាញ់ស័ក្តិសមនឹងលុយដែលយើងចំណាយទៅព្រោះពេលខ្លះយើងទិញប៉ាជូរស្ងាក់ចិត្តតែនេះអត់អីទេឆ្ងាញ់ហ្មងហើយខ្ញុំទិញឡើងច្រើនហ្នឹងញ៉ាំឡើងចង់អស់ម្នាក់ឯងណាឡើងមានអារម្មណ៍ថាសិតតែគុយពេញពោះសិតតែផ្លែគុយហ្មងបន្ទាប់ពីធ្វើដំណើរយូរដែរយើងក៏បានមកដល់ភ្នំពេញហើយយើងចូលញ៉ាំសាច់អាំងនៅកន្លែងប្រចាំដែលខ្ញុំអាសាញ៉ាំកាលខ្ញុំនៅភ្នំពេញខ្ញុំញ៉ាំតែកន្លែងហ្នឹងឯងឆ្ងាញ់ជាពិសេសគីមឈីខ្ញុំចូលចិត្តគីមឈីនៅនឹងមែនតេនហ្មងហើយអាសាមកណាបន្ទាប់ពីញ៉ាំហើយក៏មកផ្ទះទៅផ្ទះខ្ញុំនៅភ្នំពេញហ្នឹងមានដែរតែអើយផ្ទះអត់ឬថាយើងបិទចោលអញ្ចឹងយើងនៅកាលយើងនៅរៀនដល់ពេលយើងឈប់រៀនទៅយើងលេងនៅតែនៅតែយូរយូរមកលេងម្ដងអញ្ចឹងដូចឃើញក្នុងវីដេអូហ្នឹងអញ្ចឹងយូរយូរមកលេងម្ដងហើយឲ្យតែមកលេងផ្ទះនៅភ្នំពេញខ្ញុំសប្បាយចិត្តហ្មងអត់ដឹងមកទេដូចកក់ក្ដៅសប្បាយចិត្តចិត្តតែចង់នៅហើយនេះខ្ញុំបានមកដល់ផ្ទះខ្ញុំហើយអត់ឆ្ងាយពីកន្លែងខ្ញុំញ៉ាំអីហ្នឹងទេជិះមួយផ្លេតហ្នឹង។